ហីឯងសាក់ពេញខ្លួនវាយអន់ហ្នឹងនេះមើលឲ្យវាវាយម្ដាយវាយចេះវាយមកអញអូវាយកើតម្នាក់ម្ដាយជំនួសគេឈ្នះមៃខលឈ្នះតោះទៀតបាទសង្គ្រប់នឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជួបខ្ញុំមក Gamer Intelligence ហើយដូចអ្នកទាំងអស់គ្នាបានឃើញនៅលើ thumbnail ចុងថ្ងៃនេះគឺខ្ញុំប្រាប់អ្នកទាំងអស់គ្នារបៀបដោនឡូត GTA 5 Mobile អូខេហើយ game GTA 5 Mobile នេះគឺមិន GTA 5ដូចជាកុំព្យូទ័រទេខ្ញុំប្រាប់ទៅហើយទីថាខ្ញុំខកទៅទៅខ្ញុំប្រាប់ហើយអូខេ GTA 5នេះគឺវាជា game មួយដែលវា update រហូតគឺ update ម្ដងតិចហើយជា game មួយដែលគេជួយចិត្តលេងណាស់ហ្នឹងហើយអ្នកនរគ្នាចង់ដោនៅអាហ្គេមហ្នឹងចាំខ្ញុំដាក់លីងខាងក្រោម description ហើយហ្គេមនេះគឺវា update ឡើង version 1.9 ហើយវាចិត្តឡើង2ចុចហើយហើយហ្គេមនេះវា update ម្ដងតិច update ដងទូរស័ព្ទដងអីចឹងណាវាមានច្រើនហើយអ្នកនរគ្នាចង់ដឹងចូលទៅលេងអ្នកនរគ្នាតោះអូខេចាំខ្ញុំដាក់លីងខាងក្រោម description ចូលទៅ download ទៅមើលយើងមើល setting វាមានអីខ្លះអូនេះចុយអានេះមាន low high medium high ដល់យអេណាបលប៉ះអេណាបលអីស៊ីគេអូចាំបើកបើកហើយដឹងអីផងកោះវាគឺដូចជា GTA 5មែនតើពេលមើលអញ្ចឹងដូចអស់គ្នាបានឃើញអញ្ចឹងវាលយនេះស្អីស្អាតយកមួយអស់គ្នាយកខ្ញុំឲ្យទៅលេងណានេះជុំស្អាតក្រាហ្វិកដេបអូហុយនេះជាមើលចានេះស្អីច្រឡំអូវាអូសលឿនណាយើងច្រឡំអូសលឿនយើងអូសម្ដងតិចតែយើងអូសលឿនទៅណេះអូខេអាគេអានឹងឈ្មោះ Michael ហើយ Michael វាអូសតាមយើងហ្នឹងអានេះគឺជា first person អានេះយើងកាន់ភ្លើងកំបាននេះជាអាកានេះនេះពេលយើងតម្លាក់ហ្នឹងទៅវាអត់ឲ្យយើងទេត្រូវយើងចែកហើយមកកាន់មកអានោះហើយអានេះទូរស័ព្ទមើលខ្ញុំចាក់តេខ្ញុំឃើញតែតិចគេតេណាចុះដាក់កើតហ្មងហ្នឹងតែការ៉ុតនេះអឡៃណាតេអូអញអត់កើតបងខប់ស្រីតែម្ដងគឺលយអូសុទ្ធទីនឹងកើតហ្នឹងអានគេចូលមិញអស់គ្នាអូនេះខលខលមិញលោកតោះឥឡូវខ្ញុំដើរទៅផ្ទះអានេះគឺជាពេលវេលាយើងឲ្យធ្វើឡើងយឺតស្លូមូសិនអញ្ចឹងណាអូមានជៀននេះខប់ស្រីអូច្រឡំអញ្ជៀននេះមើលសិននេះអញ្ជៀនជៀន Michael ណោះនេះបានឃើញញ៉ាំមើលអូអានឹងបាក់កើតហើយចាប់មកកាន់ភ្លើងខ្លីគឺវាស្មូតដែរហ្នឹងមើលឈូមួកឈូមួកហើយវាចេះញ៉ៃទៀតវាចេះញ៉ៃទៅឈូមួកឲ្យមើលមួកញ៉ាំបាញ់មួកវាវាខ្ទាតអូខ្ទាតមួកទៀតខំស្រីអើបាចំអើអ្នកខ្ទៀតមួកអូបាត់នៅបាត់ចេះបាំងកាយតើឡើងចូលទៅសំដងទៀតជីកបោកមើលជីកខ້ອຍវិញអញ្ញានឹងគេធ្វើមិនហ៎អូត្រាវោអូនេះជាមើលខ្ញុំវាយ1990តែទៅក្រឹបអូធ្លាក់មនុស្សមកអូហយខ្ញុំឃើញគេធ្វើណាអស់គ្នាឥឡូវយើងតែម្ដងទៀតមើលយើងតែហៅគ្នាច្រើនអី1 9 9 9 0ខលឡងទៀតមកម្នាក់ទៀតឯងមកឯងមករកមកស្ដេចងប់ហើយឥឡូវដាក់ first person mode ដល់ចុយអំខ្វល់អំខ្វល់អូបាយឈាមអញនៅរស់ទៀតចុយអានេះខ្លាំងហើយមកញ៉ាត់បាច់កបណ្ដោយអលយោដៃមើលយើងវាយវាវាយកើតតែហ្នឹងរត់អូចាប់បាជីហ្នឹងរត់ចុយចាប់ជាមែនភ្លុបអូម្ដាយក្តារមុខអូហុយអីយ៉ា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 អស់យល់ដល់យល់អីយ៉ាយ៉ាជិះស្លូវត្តងប់អីអើយមនុស្សអត់មែនលោកអូណែរត់តែមកអេបណែអូប្រដាល់ភ្លុបជើងជើងម្ដាយអូស្ទាយដែរដែរមិនបាយស្ទាយដែរដែរចុយញឹមស្មាតេ40ខលក្រឹបអូទិសាប់ដែរដែរទិសាប់អូឡយក
ដាក់ for version ណាឯងងាប់អូនឯងពួកបាញ់ញ៉ាំពេញឲ្យខ្ញុំណាឆ្លើយឯងឆ្លើយឯងឆ្លើយឯងយឺមឯងយឺមញើមអាញើមអូមកកភ្លើងខ្ទៀតមកកភ្លើងខ្ទៀតតែម្ដងអូខេយ៉ាអាចានេះពេលថ្ងៃវិញអាពេលយប់អូបានពេលយប់ទៀតហានេះហាជិះពីដងហានេះវាយខ្ញុំវាយវាវាយឆ្នះវាមើលចូលវាយមកអូនហាចូលមកនេះឯងសាក់ពេញខ្លួនវាយអន់ហ្នឹងនេះមើលវាវាយមកដៃវាយចេះវាយមកអញអូវាយកើតម្នាក់មកដៃជំនួសគេឈ្នះមៃខលឈ្នះតតទៀតតតតវាតតវាអូហើយពេលយើងចេញកន្លែងយើងទៅក្រោយចិត្តទៅក្រោយទៅវាពេលយកពេលថ្ងៃអញ្ចឹងហើយហើយ friend មិញហ្នឹងគឺ40 50ហូតស្អាតដែរគឺស្អាតដែរអូខេតោះវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងអ្នកអរគុណជួយចិត្តហ្គេមមួយនេះក៏ជិះលេងម្នាក់មួយទៅគឺវាទុកឲ្យទៅដរអារម្មណ៍យើងឲ្យយើងអស់ស្បាត់អស់សុខវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងអ្នកមែនអរគុណជួយចិត្តវីដេអូនេះកុំភ្លេចចុចឡាយម្នាក់មួយបងបាយបាយអ្នកអរគុណជួបនេះវីដេអូក្រោយទៅទៀត